កាន់តែក្តៅហើយក្រោយរងនៅក្នុងការិយគន់យ៉ាងចាស <tos ់ដៃរឿងថាឲ្យតារាសម្ដែងសឿសធិរាឆ្កួតស្រាប់តែមុននេះបន្តិចជាការបានជិញមុខនយាយចំបាប់បែបនេះតែម្ដងបងប្អូនជាទីគោរពរាប់អានរនៀបបាក់យករនៀបជួនៅពេលដែលសម្ដីហ៊ូមានតែពាក្យសំដោះតែប៉ុណ្ណោះនៅពេលថ្មីថ្មីនេះអ្នកនាងសឿសធិរាត្រូវបានអ្នកលក់អនឡាញចែម៉ូលីកានឹងមានករណីដៀលលាំងកប់កប់ bmod ថា អ្នកនាងស៊ូសុធារាឈួតបាត់ហើយការលើកឡើងបែបនេះបងក៏មានការមិនពេញចិត្តយ៉ាងខ្លាំងរហូតដល់ចេញមកគ្រិសគុនជាបន្តបន្តអំពីសំណាក់មាជជនខ្មែរដោយសារតែនេះគឺជាការមើលងាយមួយទៅលើអ្នកនាងស៊ូសុធារាដូចណាកុំអោយប្រិយមិត្តរបស់យើងរឿងចាំជួយសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតបាទនាយកអំពីអ្នកនាងស៊ូសុធារា បងប្អូនទំនងប្រកតជាបានជ ريب ចែកជាមិនខានទេដែលមួយរយៈចុងក្រោយនេះណនាងជួបនៅបញ្ហាធំធំជាច្រើនរហូតដល់ថ្នាក់មានការអាណិតអាសូរចំពោះនាងជាខ្លាំងក្រោយពេលដែលនាងជួបបញ្ហានេះក្រោយមកចៅការក៏រងនឹងការរិះគន់យ៉ាងចាស់ដៃរឿងនិយាយខ្លាំងខ្លាំងនៅលើតារាសម្ដែងជើងចាស់សុសិរាថាជាមនុស្សស្គួតហើយស្រាប់តែនៅមុននេះបន្តិចគឺចិញ្ចសាទៀតសោតថាដោយនាងបានចិញ្ចមកសុំទោស ជាសាធារណជនតាមនាងខ្ញុំមូលីកាសូមលើកមរៀមដៃនប់សំទោបងស្រីសឿសុធិរានិងសូមទោដល់សាធារណជនទាំងអស់គ្នាដោយម្សិលមិញនេះនាងខ្ញុំមិនប្រយ័ត្ននៅក្នុងការឡាយក៏បានធ្លុះធ្លោយនឹងភាពអចេតនានិងប៉ពាល់ដល់កិត្តិយសបងស្រីសឿសុធិរានឹងធ្វើឲ្យបងប្អូននៅលើបណ្ដាញសង្គមទាំងអស់មានការខឹងសម្បាទៅលើរូបនាងខ្ញុំ រយចនាថ្ងៃនេះនាងខ្ញុំសូមលើកម្រាមដៃ10សុំទោសបងប្អូនជាសាធារណៈដែលនាងខ្ញុំព្រមទទួលកំហុសទាំងអ ó ដែលមានការកាត់ឡើងនាងខ្ញុំពិតជាសោកស្ដាយខ្លាំងណាស់ការធ្វើប្រះហេះមិនប្រយ័ត្ននិងអាស្រ័យដោយបានជំនឿជួនខាងលើគឺបងស្រីសឿសុធិរានៅក្នុងនោះនៅលើបណ្ដាញសង្គម Facebook ទាំងអ ó មេត្តាអនុគ្រោះនិងលើកលែងទោសចំពោះនាងខ្ញុំផងនាងខ្ញុំសូមសន្យាថា នឹងមិនអោយមានរឿងបែបនេះកើតឡើងម្ដងទៀតនោះឡើយនឹងសូមបងស្រីសឿសុធិរានិងបងប្អូននៅក្នុងមណ្ដាយសង្គមទាំងអស់ទទួលនៅការគោរពសំដោះពីនាងខ្ញុំដោយក្តីអនុគ្រោះផងនេះគឺជាការលើកឡើងរបស់ចែកាសូមជម្រាបផងដែរថានៅពេលថ្មីថ្មីនេះចែកាទៅតែនិយាយថាអ្នកនាងសឿសុធិរាឈួតបាត់ហើយធ្វើម្ដេចនឹងអាចរកលុយសងអ្នកទាំងអស់គ្នាបានប៉ុន្តែសម្រាប់ចែកា វិញគឺនឹងរកលុយសងបងប្អូនទាំងអស់គ្នាដោយអ្នកចៃការនឹងមិនស្គួតទេហើយចៃការក៏អាចរកលុយសងបងប្អូនទាំងអស់គ្នាបានដែរលក់ជើងមួនលក់ lê យកមកលុយមកសងស្របពេលដែលនាងកំពុងតែមានបញ្ហារឿងលុយតង្ទីនដែលត្រូវបានគេទម្លាយថាមានការចំភែកកូនចៅរាប់ម៉ឺនដុល្លារតែមិនទាន់មានលັດធិបសងគ្រប់ ដោយចំណោព័ត៌មាននេះមានប៉ុណ្ណឹងដែលបីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា